ប៉ុន្តែជាអកុសលណាដែលខ្ញុំប្រកាសណាខ្ញុំបានទទួលឃើញនៅការបង្ហោះទៅតាម Facebook ដោយមនុស្សខ្លះដែលថាបងប្អូនត្រូវបានជួលក្នុងម្នាក់ពី200ទៅ5ទៅ2000ដុល្លារខ្ញុំគិតថានេះជាការប្រមាថធ្ងន់ធ្ងរពេកហើយសម្រាប់បងប្អូនជនរួមជាតិដែលបានធ្វើដំណើរមកកាន់ទីនេះក្នុងដំណើរផ្លូវដ៏វែងឆ្ងាយមួយខ្លះធ្វើដំណើរដោយយន្តហោះខ្លះក៏ធ្វើដំណើរដោយរថយន្តរាប់ជាង10ម៉ោងក៏មានប៉ុន្តែបែរជាត្រូវទទួលការប្រមាថហើយការប្រមាថនេះខ្ញុំប្រកាសណាខ្ញុំនឹកមិនដល់ថាមានជនជាតិខ្មែរដែលអាចធ្វើការប្រមាថជនជាតិខ្លួនឯងបែបនេះទៅរួចខ្លួនខ្ញុំប្រកាសណាខ្ញុំបានចូលតាក់ទិនក្នុងរឿងនយោបាយតាំងពីអាយុ25ឆ្នាំហើយបើនិយាយឲ្យវែងឆ្ងាយជាងនេះទៅទៀតតាំងពីអាយុ18ឆ្នាំឯនោះខ្ញុំប្រកាសណាខ្ញុំមិនដែលមានចិត្តគំនិតណាមួយប្រមាថចំពោះជាតិឯងយ៉ាងដូចនេះទេមានសមាជិកសមាជិកាគណៈបកប្រជាជនមួយចំនួនដែលបានចាកចេញពីគណៈបកប្រជាជនហើយទៅចូលគណៈបកផ្សេងតែខ្ញុំប្រកាសណាខ្ញុំមិនដែលចាត់ទុកថាពួកគេក្បត់បកពួកគេលក់អដំគតិនោះទេក៏ប៉ុន្តែអ្វីដែលខ្ញុំកណាខ្ញុំធ្លាប់គិតទី1នោះជាសេរីភាពរបស់បុគ្គលម្នាក់ម្នាក់ដែលពួកគេជ្រើសរើសផ្លូវដើរដោយខ្លួនឯងព្រោះស្ថានភាពប្រទេសរបស់យើងគឺជាប្រទេសពហុបកដូច្នេះគេមានសេរីភាពរស់នៅជាមួយគណបករបស់យើងតែគេក៏មានសេរីភាពអាចទៅជ្រើសបកផ្សេងដើម្បីនឹងធ្វើដែរផ្ទុយទៅវិញមួយទៀតខ្ញុំប្រកាសណាខ្ញុំគិតថាប្រហែលជាយើងមិនអាចបំពេញបំណងអ្វីសម្រាប់ពួកគេបានឬក៏យើងអាចកសាងកំហុសអ្វីទៅលើពួកគេទើបគេចាក់ចេញពីយើងយើងបែរជាគិតបែបនេះប៉ុន្តែយើងអត់នឹកដល់ថាមានមេដឹកនាំបកនយោបាយខ្លះដែលបើគេនៅជាមួយខ្លួនចាត់ទុកថាជាអ្នកស្នាជាតិបើគេដើរចេញពីខ្លួនគឺខ្វាត់ជាតិភ្លាមរាប់ទាំងបងប្អូននៅទីនេះคลายទៅជាទំនិញដែលទិញដូរបានទៅហើយជាការគួរសោកស្ដាយដែលយើងមានជនជាតិយើងដែលប្រៀបមិនដល់ទាំងដេរឆានផងនោះតែនេះខ្ញុំប្រកាសណាខ្ញុំគិតថាជាបាបកម្មរបស់ពួកគេ
យើងគ្មានអ្វីទេដែលគុណប្រទេសរបស់យើងគឺជាប្រទេសដែលគោរពនៅព្រះពុទ្ធសាសនាជំនឿតាមផ្លូវព្រះពុទ្ធឬតាមផ្លូវណាក៏ដោយចុះពាក្យស្បត់ស្បែគឺជារឿងធម្មតាខ្លាំងណាស់អញ្ចឹងខ្ញុំប្រកាសណាខ្ញុំសង្ឃឹមថាប្រសិនបើរឿងនេះវាជារឿងពិតនៃការជួលរបស់ពីខ្ញុំកណ្ដាលខ្ញុំហើយបងប្អូនទាំងឡាយក៏ត្រូវជាអ្នកទទួលការជួលពីខ្ញុំកណ្ដាលខ្ញុំយើងទាំងអស់គ្នាសុខចិត្តឲ្យស្លាប់ទាំងអស់គ្នាទៅចុះប៉ុន្តែបបាយរឿងនេះមិនពិតទៅវិញសូមឲ្យអ្នកទាំងនោះទទួលនៅសក្តិវិនិច្ឆ័យនឹងការស្លាប់ដូចគ្នាដែរមានតែពាក្យសម្បត្តិនឹងទេមានតែពាក្យសម្បត្តិទេពួកនេះមិនហ៊ានស្បត់ទេបបួលស្បត់មិនដែលហ៊ានស្បត់ទេព្រោះគេខ្លាចងាប់ដែររួចហើយគេបែរជានិយាយថារឿងស្បត់គឺជារឿងល្បែងក្មេងប៉ុន្តែសូមបញ្ជាក់ថានៅលើលោកីនេះមុនឡើងធ្វើប្រធាននាយរដ្ឋមន្ត្រីឬធ្វើនាយករដ្ឋមន្ត្រីឬធ្វើសមាជិកសភាតែងតែស្បត់ជានិច្ចក្នុងតុលាការក៏ដោយសិតតែមានស្បត់ទាំងអស់អ្នកធ្វើសាក់សីក៏ត្រូវស្បត់អញ្ចឹងទេពាក្យស្បត់វាជានៃសកលមិនមែនគ្រាន់តែជនជាតិកម្ពុជាទេអញ្ចឹងសូមណែឯងទទួលយកទៅនៅផលកម្មដែលណែឯងបានសាងប៉ុន្តែប្រជាជនយើងនៅទីនេះក៏ដូចជាប្រជាជនដទៃទៀតដែលត្រូវទទួលការប្រមាថអំពីការទិញដូរនេះគួរត្រូវបានពិចារណាឲ្យបានដិតដល់ខ្លួនខ្ញុំតើមានហេតុផលអ្វីទៅជួលបងប្អូនឲ្យមកស្រាប់ខ្ញុំនេះហើយបងប្អូនតើមានហេតុផលអ្វីមកស៊ីឈ្នួលខ្ញុំដើម្បីមកជួបជាមួយខ្ញុំយ៉ាងនេះប៉ុន្តែនេះឈាមរត់រោគ្នារវាងជាតិសាសន៍តែមួយរបស់យើងសូមបីតបងប្អូនខ្លះគឺជាជនជាតិបរទេសប៉ុន្តែមានចំណងលោហិតជាមួយនឹងជនជាតិខ្មែរយើងក៏បានមកកាន់ទីនេះតែខ្ញុំមិននឹកស្មានថាពួកគេអាចធ្វើទៅរួចនិយាយទៅកើតអំពីការលក់ឧត្តមគតិសូម្បីតែមកជួបជាមួយនឹងនាយករដ្ឋមន្ត្រីផ្លូវការដែលជិះឡានដាក់ទង់ជាតិចូលទៅគ្រប់ទីកន្លែងបែរជាត្រូវទទួលការប្រមាថអំពីការទិញដូរ